ចាសសូមជំរាបសួរពុកម៉ែបងប្អូននិងទស្សនិកជនទាំងអស់ថ្ងៃនេះដែរយើងមើលពីក្បួនទស្សទាយរបស់លោកគ្រូចិនសាយដល់ល្បីឈ្មោះមួយរូបនៅប្រទេសចិនចាក់ដៃកត់ទីឈុតចាត់ 100% អំពីឆ្នាំកំណើតរបស់យើងតែម្ដងហើយដូចនេះសូមបងប្អូនធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនឬមួយក៏ក្រុមគ្រួសារណាដែលមានឆ្នាំចាស់ដែលលោកគ្រូបានទាយទុកនោះគឺធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងទាំងអស់គ្នាដល់លោកអ្នកប្រាថ្នាអ្វីតែងតែបានសម្រេចជាជាពំខានចូលឆ្នាំសកលខាងមុខនេះឆ្នាំកុលនឹងមានបារមីលៀបធំនាំលុយចូលផ្ទះសន្ធឹកសន្ធាប់តែម្ដងនៅសតែប្រមាណខែទៀតតែប៉ុណ្ណោះចូលឆ្នាំសកលនឹងចាំចូលមកដល់ជោគជតារិស័យឆ្នាំកុលតើមានរិស័យដូចម្ដេចដែរបើជាមនុស្សប្រុសទំនាយទាយថាក្នុងចាស់ឆ្នាំសកលខាងមុខនេះគឺជាឆ្នាំដែលចាស់ជោគជតារិស័យរបស់លោកអ្នកហ្នឹងគឺបានល្អប្រសើរនឹងមានចាស់លៀបធំតែមុខនឹងកើតចាស់លៀបអ្នកត្រូវបាត់បង់ទ្រព្យរបស់ជាមុនសិនហេតុនេះត្រូវចាស់ប្រុងប្រយ័ត្នខ្លួនបន្តិចព្រោះត្រូវចោកម្មវាមានបំណងຕົកបន្ទាប់ពីនោះទៅអ្នកនឹងត្រូវចាទទួលបានមុខតំណែងថ្មីមានចាតួនីតិទទួលខុសត្រូវចន់ខ្ពស់ឯជោគរិស័យដែលអ្នកត្រូវបានមកនោះគឺនឹងមកពីទីឆ្ងាយហើយលោកអ្នកត្រូវខំចារក្សាសុខភាពឲ្យបានល្អព្រោះអាចមានជំងឺដង្កាត់ខ្លះផងនៅក្នុងចាស់ចូលឆ្នាំសកលខាងមុខនេះហើយដូចនេះចាស់អ្នកត្រូវតែមានការប្រុងប្រយ័ត្នចំពោះទ្រព្យសម្បត្តិរបស់ខ្លួនចាស់ជាពិសេសចាស់នឹងមុននឹងយើងបានលៀបធំតែចាស់តែមុនហ្នឹងគឺលោកអ្នកត្រូវតែចាប់បាត់បង់ទ្រព្យចាស់មួយចំនួនហើយដូចនេះគឺយើងត្រូវធ្វើការប្រុងប្រយ័ត្នឲ្យបានចាស់ຫມត់ចត់មែនទែនចំពោះអ្នកដែលកើតឆ្នាំកុលបើជាចាក់បុរោះវិញគឺត្រូវតែប្រុងប្រយ័ត្នចំពោះទ្រព្យសម្បត្តិរបស់ខ្លួនហើយជាពិសេសនោះគឺចាស់ខំថែរក្សាសុខភាពនឹងឲ្យបានល្អព្រោះអាចនឹងមានជំងឺដង្កាត់ខ្លះហ្នឹងវាមកតាមយាយីតខ្លួនប្រាណរបស់យើងថែមទៀតផងតែបើជាមនុស្សស្រីទំនាយទេថាវិញចាស់ក្នុងឆ្នាំនេះគឺជាឆ្នាំដែលជោគជតារិស័យរបស់លោកអ្នកហ្នឹងគឺបានល្អប្រសើរនិងបានលៀបធំចាស់និងចាស់កើតលៀបអ្នកត្រូវតែចាស់ខិតខំស្វែងរកទ្រព្យសម្បត្តិឲ្យបានច្រើនហេតុនេះត្រូវចាស់មានការប្រុងប្រយ័ត្នខ្លួនបន្តិចនិយាយរួមគឺទំនាយដូចចាស់ជោគរិស័យជោគជតារិស័យចាស់របស់មនុស្សប្រុសអញ្ចឹងគឺមានជំងឺដង្កាត់ខ្លះមកតាមយាយីរីឯសុខភាពហ្នឹងគឺត្រូវតែខំថែរក្សាសុខភាពឲ្យបានល្អកុំឲ្យមានជំងឺចាប់ផ្សេងផ្សេងមកដង្កាត់យាយីតាមខ្លួនប្រាណរបស់លោកអ្នកការទស្សន៍ទាយនេះចាគឺទាយឈុតខ
ខ្លាំងមែនទែនតែម្ដងរបស់លោកគ្រូចិនសែដល់ល្បីឈ្មោះមួយរូបដែលចាស់លោកអ្នកដែលកើតនៅចាស់ឆ្នាំនេះគួចាស់យកផ្កាឈូកបូជាព្រោះរាល់ថ្ងៃកំណើតរបស់ខ្លួនអ្នកដែលកើតនៅឆ្នាំគោលនឹងមិនថាមនុស្សប្រុសឬក៏មនុស្សស្រីទេត្រូវតែយកផ្កាឈូកបូជារៀងរាល់ថ្ងៃកំណើតរបស់ខ្លួនតាមខែកំណើតនិងឆ្នាំកំណើតរបស់ខ្លួនទៅចាក់បានសម្រាប់សេចក្តីប្រាថ្នាមានជោគលាភរស់នៅចាក់ត្រជាក់ត្រជុំមានសេចក្តីសុខសែនសានដូចសពមួយដងហើយនេះគឺបងប្អូនចាក់ដែលកើតនៅឆ្នាំគោលមិនថាមនុស្សប្រុសឬក៏មនុស្សស្រីទេរៀងរាល់ថ្ងៃកំណើតរបស់ខ្លួនចាក់ត្រូវតែយកការឈូកយកមកបូជាតើបចាស់លោកអ្នកប្រាថ្នាអ្វីចាស់នឹងបានសម្រេចជាជីវំខានជាពិសេសគឺទទួលបានលៀបរស់នៅតិចតិចដូចសុខចាស់មានសេចក្តីសុខផ្សេងផ្សានផងដែរហើយចាស់ទ្រព្យសម្បត្តិដែលត្រូវបាត់បង់ហ្នឹងគឺលោកអ្នកប្រាថ្នាអ្វីគឺឡែងចាស់នឹងឡែងមានការបាត់បង់ទៀតហើយមនុស្សកើតនៅឆ្នាំនេះគឺរមែងជាមនុស្សដែលមានវាសនាពីអតីតជាតិមានគំនិតនិងប្រាជ្ញាខ្ពង់ខ្ពស់ស្រឡាញ់ភាពស្ងប់ស្ងាត់និយាយស្ដីតិចចូលចិត្តដេកច្រើនដូចសត្វជ្រូកចិត្តធ្ងន់បើមានចាស់កើតឡើងមកគឺនឹងចងគំនុំជាដូចជាដួងចិត្តជាជីវំខានព្រោះអីអ្នកដែលកើតនៅឆ្នាំគោលហ្នឹងគឺបើចងគំនុំគឺជាក់ជានឹងដកនៅក្នុងដួងចិត្តហ្នឹងគឺជាក់ជាពំខានជាមនុស្សចូលចិត្តគិតច្រើនមាននិស្ស័យនឹងណោមានមិត្តភ័ក្ដិច្រើនធ្វើការងារច្រើនបានជាមេគេដោយសារតែគំនិតប្រាជ្ញារបស់ខ្លួនមានសេចក្តីចាស់ស្នេហានឹងណោជាមនុស្សលក្ខគំនួនតែចាស់ប្រចាំច្រើនមុខរបរឬក៏ការងារដែលសមនឹងខ្សែជីវិតរបស់មនុស្សដែលកើតនៅឆ្នាំគោលនេះឲ្យចាស់ចម្រើននៅរងរឿងលូតលាស់ច្រើនតទៅមុខនោះគឺធ្វើចំនួនជួញប្រៃនឹងបានទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភបើធ្វើរាជការមិនសូវជាល្អប៉ុន្មានទេច្រើនតែត្រូវទទួលចាស់តោះឬក៏ត្រូវបានទទួលបានការឆ្លៀននេះត្រឡប់មកវិញពុំសូវមានសេចក្តីសុខចម្រើនក្នុងជីវិតឡើយពុំសូវទេជាអ្នកប្រកបដោយចរោគច្រើនផងដែរចាការទុះទាយនេះគឺជាការទុះទាយដល់ឈុតរបស់លោកគ្រូចិនសែដល់ល្បីឈ្មោះមួយរោគចាដែលកត់ទាយឈុត 100% តែម្ដងហើយនេះចាដើម្បីឲ្យការទស្សន៍ទាយនេះការទៅឈុតសូមបងប្អូនធ្វើការចាខមមិនពាក្យសាធុសាធុចំនួន3ដងលោកលោកអ្នកចាប្រាថ្នាអ្វីនឹងបានសម្រេចជាជីពំខានយើងខ្ញុំសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធចាទាំងឡាយសូមឲ្យចាជួយថែរក្សាការពារបុគ្គលដែលកើតនៅឆ្នាំកុលមិនថាមនុស្សប្រុសឬក៏មនុស្សស្រីជួបតែចាសំណាងល្អទទួលបានលាភធំលុយចូលផ្ទះសន្តិសន្ធប់ចាគ្រោះចង្រៃនឹងគឺចេញឆ្ងាយផងដែរទទួលបានតែលៀបទទួលបានតែសំណាងល្អក្នុងជីវិតនៅនីចាប់ពេលចូលឆ្នាំសកលខាងមុខនេះគ្រាន់តែបងប្អូនធ្វើការខមមិនសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនតើ
ប៉ុណ្ណោះលោកអ្នកប្រាថ្នាអ្វីតែងតែបានសម្រេចជាជីវមិនខានសូមបងប្អូនជួយចុចប៊ូតុង Like និង Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗអំពីហោរាសាស្ត្រជំនឿហោរាសាស្ត្រសុខភាពនិងសម្រស់ជាប្រចាំថ្ងៃតែម្ដងពេលនេះចា Channel កាយីរបស់យើងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតនៅចាឆ្នាំចាថ្មីថ្មីបន្តទៀតផងដែរអំពីលៀបសំណាងរបស់លោកអ្នកតែម្ដងពេលនេះសូមអរគុណសូមជម្រាបលា